សូមជួយចុចពាក្យ Subscribe ម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូថ្មីៗពី Channel វណ្ណៈ Aussie Official សូមអរគុណ